ញ៉ឹងសួរបងបាទជំរាបសួរខ្ញុំបាទឈ្មោះសូតវិទូចាតើបងដើរតួរឿងអ្វីក្នុងសាច់រឿងនេះខ្ញុំដើរតួជាតួអាចប្រុសក្នុងរឿងហ្នឹងឈ្មោះលោកដារុងចាចុះចំពោះរឿងនេះបងមានផលបញ្ញាណាដែរចំពោះផលបាក់ក្នុងរឿងនេះគឺដូចថាមានច្រើនណាស់ទី1ខ្ញុំជាមនុស្សម្នាក់ដូចថាដែលអត់ទាន់មានគ្រួសារអញ្ចឹងការសំដែងរបស់ខ្ញុំត្រូវពាក់ព័ន្ធទៅដូចថាយើងស្វែងមើលមនុស្សដែលនៅក្បែរក្បែរខ្លួនយើងតើគាត់មានគ្រួសារហ្នឹងតើចរិតគាត់ហ្នឹងគឺរបៀបម៉េចហើយគាត់ធ្វើអារម្មណ៍បែបណាវិញអីអញ្ចឹងណាហើយអញ្ចឹងហើយនេះជាផលបាក់ទី2គឺនិយាយរួមទៅមានឈុតដែលដូចថាមើលទៅស្រីវស្រាលអីអញ្ចឹងណាហើយលើកទី1ដែលធ្វើបែបហ្នឹងអញ្ចឹងហើយគឺមានការលំបាកច្រើនបងថតរឿងពីមុនដែរបងធ្លាប់ដែរតែជាប្រភេទរឿងអប់រំឬក៏ sport អីធម្មតាតិចតួចចាជុំចុងក្រោយបងមានអារម្មណ៍យ៉ាងណាចំពោះខ្សែភាពយន្តថ្មីនេះជាចុងក្រោយខ្ញុំមានអារម្មណ៍ថាដូចថារឿងនេះជារឿងមួយដែលតាមការពិតទៅវាជារឿងពិតមួយដែលក្នុងប្រទេសកម្ពុជាយើងកើតមានឡើងហើយអ្នកដឹកគាត់បានចាប់ដើមសរសេរជារឿងនេះហើយយកមកដូចថាចាក់ផ្សាយឬក៏សម្ដែងហើយខ្ញុំក៏អរគុណដល់អ្នកដឹកនិងអ្នកផលិតកម្មវិធីផ្សេងៗដែរដែលគាត់នៅក្នុងហ្នឹងគាត់បានរើសតួខ្ញុំបាទជាតួឯកប្រុសនៅក្នុងរឿងហ្នឹងអញ្ចឹងហើយនិយាយរួមទៅរឿងនេះមានចំណុចសំខាន់ហើយប្លែកហើយចងល់ជាច្រើនអញ្ចឹងហើយចង់ឲ្យបងប្អូនទស្សនិកជនទាំងអស់មកទស្សនានៅរឿងនេះថាមូលហេតុអីបានជាមនុស្សស្រីម្នាក់ហ្នឹងគាត់ទៅធ្វើរឿងបែបហ្នឹងកើតអញ្ចឹងណាចាអរគុណជម្រាបលាបងហើយនិយាយសួរតើអ្នកមានធ្វើអ្វីដែរចាខ្ញុំឈ្មោះញឹមសុខាខ្ញុំបាទឈ្មោះអៃសរឹមចាតើលោកអង្គមានតើតួយូររឿងអ្វីដែរខ្ញុំថានៅក្នុងរឿងវាយនេះហេតុអ្វីនេះខ្ញុំដើរតួពុកខាងប្រុសបាទតួខាងប្រុសបាទចាខ្ញុំក្នុងរឿងហេតុអ្វីនេះខ្ញុំជាម្ដាយតួអង្គម្ដាយរបស់តួប្រុសចាតើមានផលអ្វីយ៉ាងណាដែរចំពោះតួរឿងនេះដែរចាវាមានផលលំបាកខ្លះខ្លះដែរអូនវាមិនច្រើនហ្មងទេណាចាលើបញ្ហាក្នុងថតរឿងខ្សែភាពយន្តមួយមានផលលំបាកខ្លះមិនអត់ទេបាទតែវាគួរផ្សំនឹងកាលលក្ខណៈដែលយើងអត់ស្មុតទៅណាមួយទៀតវាមានកន្លែងខ្លះសុបាយកន្លែងខ្លះគួរមានឲ្យយើងមានបញ្ហាមួយគឺឲ្យបំបត្តិទុកឲ្យដែរបាទជារឿងមួយដែលយើងត្រូវតែក្នុងនាមជាសិល្បករឲ្យគួរលំបាកទូលំបិនយ៉ាងម៉េចគួរយើងត្រូវតែតស៊ូដែរបាទឥឡូវចង់ដឹងអរគុណមានរឿងចាំទស្សនាសូមថាយករឿងថ្មីនេះចាសូមអរគុណច្រើនចានេះសុលពូលោកពូឈ្មោះអ្វីដែរខ្ញុំឈ្មោះហ៊ូតស៊ីថនចាតើលោកពូជាខ្ញុំជាអ្នកនិពន្ធនិងជាអ្នកដឹកនាំរឿងរឿងវាយនេះតើបងបាទបាទចាតើលោកពូមានកំណត់យ៉ាងណាដែរក្នុងការសាច់ក្នុងការនិពន្ធរឿងនេះចេញមកក្នុងគោលដៅអ្វីដែរកន្លែងហ្នឹងខ្ញុំចង់ជម្រាបបន្តិចដែរអំពីអ្វីដែលហេតុអីបានជាខ្ញុំជ្រើសរើសរឿងបច្ចុប្បន្នភាពយកមកធ្វើដោយមិនមែនជ្រើសរើសរឿងកប្លែងឬក៏រឿងខ្មោចអីដែលសពថ្ងៃគេកំពុងធ្វើរឿងហ្នឹងនៅក្នុងទីផ្សារភាពយន្តខ្ញុំគិតថាចេះអានេះវាវាយហ្នឹងគឺជាព្រឹត្តិការណ៍មួយដែលកើតឡើងនៅក្នុងសង្គមដោយសារព័ត៌មានដែលសារព័ត៌មានទីផ្សារសារព័ត៌មានក៏ជាចំណាប់អារម្មណ៍មួយដល់ទស្សនិកជនដែរមិនមែនតែរឿងកប្លែងមិនមែនតែរឿងខ្មោចទេសូម្បីតែសារព័ត៌មានថ្មីថ្មីក្រៅក្រៅ Hot New ហ្នឹងវាគឺជាការតាក់ទាញអារម្មណ៍ណាហើយទីទីគឺដោយសារយើងសម្លឹងឃើញថានៅក្នុងសង្គមយើងប្រឡងមកតាំងឆ្នាំ2002 2003 រហូតដល់2004យើងមានបញ្ហាអសន្តិសុខក្នុងសង្គមច្រើនអសន្តិសុខនៅក្នុងសង្គមច្រើនតាក់ទងទៅនឹងរឿងស្នេហាត្រីកោណតាក់ទងមកគៀតកម្មអីនោះច្រើនហើយជួនកាលមនុស្សហ៊ានសម្លាប់មនុស្សដោយគាត់ថារបស់របរបន្តិចតួចក៏ហ៊ានសម្លាប់មនុស្សដែរអញ្ចឹងណាប៉ុន្តែដោយឡែករឿងវាយគឺជារឿងស្នេហាត្រីកោណហើយការពិតតែម្ដងយើងចង់និយាយថាហេតុអីក៏ខ្ញុំលើកយករឿងពិតការពិតរឿងអីក៏ពិតដែរចាសំបីតែរឿងខ្មោចលងខ្ញុំជឿថាក៏ជារឿងពិតដែរចាមិនមែនជាមិនមែនគាត់ថាប្រឌិតនេះទេគឺវាកើតចេញពីរឿងពិតបើប្រឌិតយើងមនុស្សយើងអត់ដែរដឹងសោះណាអត់ដែរដឹងសោះគឺយើងមិនអាចបង្កើតរឿងបានដែរអត់ដែរដឹងថាខ្មោចលងយ៉ាងម៉េចក៏យើងកើតអត់បានដែរអញ្ចឹងណាតែយើងដឹងខ្លះខ្លះដែរហើយរឿងវាយនេះយើងដកស្រង់ពីសារព័ត៌មានជាច្រើន
โดยพยาบาลจะดีทางดามช้างท่าจะตรงแต่นางเรื่องเซลทอสังคมนั้นยืนบัดโยกลือชิจารันเนยโยมทวียโยมจองกรองโยมมณุพลศิษย์สายเรื่องเรายืนผมโมดมศิษย์สายเรื่องมีสายเรื่องเตียงรุนทศนะไอ้เตียงรุนทศเตียงปลื้มปลุกคือทางยืนสลอสำลอชีแบบคนแบบโนเจตนาแมนปัตย์ยืนสลอสำลออร่อมนั่งอ่ะคือฉลานมุกฉลานมุกว่ายืนเหมือนฟื้นแต่เรื่องสนาหาดินะยืนเหมือนฟื้นแต่เรื่องมรุสเจตนาตรองตรองนี่คือยืนสลอคือยืนฟื้นอะไรเนี่ยแต่อารมณ์ลายรุนทุกลายรุนทุกเอเมียนฉลานและชีสำลอมวยฉลานมุกว่านักน้องนั่งอันเมียนจังอะไรรุนทศอาจารย์น้องยิ้มยิ้มนี่ยังมีเพื่อนเสียจำยังตามมาถึงอ๋อคดีอาจารย์แล้วก็อาจารย์ปูจำอยู่เลยเยอะจ้า